សូមប្រលឹងកូនបានស្ងប់ចិត្តចុះពុកនឹងថែរក្សានាងឲ្យបានល្អបំផុតលោកតាសក់ចៃស្អាតទេអ្វីអ្វីវាមិនថិតទេឡើយវាគ្រាន់តែជារបស់ក្រៅខ្លួនតែប៉ុណ្ណោះអារឿងពើពុលនឹងណាទុកឲ្យយាយចិញ្ចាំងមានតិចតែល្អតែមុខតែកូតនៅកដាលវាលសត្វត្រូវប្រចាំតកូលគឺដូចជាប្រេងដូងហើយនឹងទឹកអញ្ចឹងនាងលំអនោះគេនៅចិត្តវិហាររាល់ថ្ងៃនៅយូរយូរទៅរឿងអីស្រមោចវាមិនរួមស្គាល់នោះណាម៉ែមកទៅឲ្យឃើញនឹងភ្នែកបងទៅកុំឲ្យថាខ្ញុំនេះចេះតែនិយាយមូសាគេពុតជាមេដុំភ្លើងមែនខ្ញុំនឹងជាមេភ្លើងរឿងបូនពូកេងកងតែជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV រៀងរាល់ថ្ងៃច័ន្ទហងគារពុទ្ធវេលាម៉ោង8ដល់ម៉ោង9យប់និងរយៈសម័យហងមាស HD TV វេលាម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់